តាំងយ៉ាងកិរិយាញាមេតាយេលាវេជាមេនសាចិត្តសេសំតាំងកតាំងយេសត្តាសញ្ញីណោតាសញ្ញីណោកតាំងបញ្ញពលាន័យអង្គសាភិវិទីប្រវត្តតេយេតាំងកតាំងសុវិទីតាំងនិងណាំបលាន់វេយេយេយតាចតេយេណាំតេយេមេបងចាក់បិណ្ឌយប់ណា